ជ្រូកអាំងថ្ងៃនេះផងយើងមកដល់ទីតាំងហើយបងប្អូនជ្រូកអាំងថ្ងៃនេះរៀងក្រៀមក្រៀមតែម្ដងបងប្អូនសាច់ឡើងមើលទៅគួរឲ្យចំណងចង់គួរឲ្យចង់ញ៉ាំតែម្ដងបងប្អូនអញ្ជើញមកវឺតវឺតលឿនលឿនចាអ្នកណាចង់បានក្រៀមបងបងបងណាចង់បានក្រៀមអញ្ជើញមកវឺតវឺតគ្រាន់នៅមានសាច់នៅក្រៀមនៅឡើងក្រៀមតែម្ដងកំពុងអាំងទុកអាំងទុកនេះសម្រាប់ម៉ួយម៉ួយដែលមកដល់កំងវឺតវឺតយកទៅបានភ្លាមភ្លាម ហ្នឹងហើយបងប្អូនអរគ្នាមកប្រអប់តែ10000រៀលទេមកប្រអប់10000រៀល10000រៀលមានទឹកជ្រលក់2គឺទឹកត្រីកោះកុងនិងទឹកប្រហុកចាហើយទីតាំងផនផនខ្ញុំគឺនៅក្បែរស្ពានអាកាសនៅចិត្តតាខ្មៅនេះបងប្អូនស្ពានអាកាសតែធ្វើថ្មីណាមកនៅតាមផ្លូវជាតិលេខ2យើងនឹងតែម្ដងបងប្អូនអរគ្នាចាទីតាំងលក់នេះគឺជាទីតាំងបដអាសន្នទេបងប្អូនអើយមិនដឹងថាថ្ងៃណាគេឲ្យយើងឈប់លក់ឬក៏មិនទេឥឡូវយើងលក់បដអាសន្នសិនឲ្យទៅលក់ដាច់អរគុណដល់បងប្អូនមួយមួយដែលបានមកជួយទិញរៀងរាល់ថ្ងៃចាកុំភ្លេចមកជួយទិញមកជួយគាំទ្រទាំងអស់គ្នាបងប្អូនអ្នកនៅចាក់រ៉េក្រោមទាំងអស់គ្នានៅតាខ្មៅឬចាក់រ៉េក្រោមទាំងអស់គ្នាបងប្អូនមិត្តភក្តិទាំងអស់គ្នា។